ខ្ញុំជាសិស្សអភិបាលសិស្សនៅវិទ្យាល័យហ៊ុនសែនកកខេត្តពោធិ៍សាត់ហើយខ្ញុំបញ្ចប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅឆ្នាំ 2009 2010ហើយខ្ញុំក៏បានបន្តការសិក្សានៅទីក្រុងភ្នំពេញទន្ទឹមនឹងការមកដល់ទីក្រុងភ្នំពេញខ្ញុំបានសិក្សានៅសាកលវិទ្យាល័យជំនាញទីដែលទីមួយខ្ញុំចាប់យកជំនាញច្បាប់និងអក្សរសាស្ត្រអង់គ្លេសហើយខ្ញុំបានជ្រើសរើស យកគ្រឹះស្ថានឧត្តមសិក្សាសាកលវិទ្យាល័យភ្នំពេញអន្តរជាតិជំនាញអក្សរសាស្ត្រអង់គ្លេសដែលដែលការពីដើមឡើយខ្ញុំបន្តការសិក្សានៅទីនេះគឺខ្ញុំចូល transfer ពីសាកលវិទ្យាល័យដែលខ្ញុំរើសពីដំបូងគឺនៅឆ្នាំទី2ដែលខ្ញុំគិតថាសាកលវិទ្យាល័យភ្នំពេញអន្តរជាតិដែលហៅកថា PPIU គឺជាសាកលវិទ្យាល័យដែលមានសក្តានុពលសម្រាប់ខ្ញុំហើយនិងសម្រាប់អនាគតរបស់ខ្ញុំផងដែរចំពោះការសិក្សានៅទីនេះ ខ្ញុំអាចនិយាយបានថាខ្ញុំជោគជ័យបានច្រើនតែទងនឹងខ្ញុំសំណាងបានជួបជាមួយនឹងស្រាចារ្យដែលគាត់មានបទពិសោធន៍ល្អៗក៏ដូចជាបទដ្ឋានបង្រៀនវិន័យដែលអាចពុតហាត់ចំណេះដឹងរបស់ខ្ញុំបានច្រើនដែលអាចឲ្យខ្ញុំបានម្ដងថ្ងៃនេះសម្រាប់បច្ចុប្បន្នខ្ញុំមានតួនាទីជាប្រធានសាខានៅធនាគារឯកទេស Eon សាខាពោធិ៍ចិនតុងដែលខ្ញុំធ្វើការនៅធនាគារនេះរយៈពេលជាង3ឆ្នាំមកហើយ តែទាំងនេះគឺសិតសឹងតែជារឹសគល់ដែលខ្ញុំអាចដល់ធំមួយដែលខ្ញុំបានមកពីសាកលវិទ្យាល័យដែលបបបានផ្ដល់តេតងនឹងជំនាញភាសាអង់គ្លេសតេតងនឹងកន្លែងការងារគឺខាងកន្លែងការងារខ្ញុំគឺគាត់ប្រើប្រាស់ភាសាអង់គ្លេសច្រើនពួកខ្ញុំធ្វើការជាមួយនឹងជនជាតិបរទេសអញ្ចឹងរឹសគល់ដែលខ្ញុំអាចឈានជើងដល់ទីនេះបានគឺខ្ញុំសិតតែអាចនិយាយបានថាមួយភាគធំដែលសាកលវិទ្យាល័យគឺបានផ្ដល់ជូនមកខ្ញុំតេតងនឹងការពុតហាត់ការពេ
bài bắt bắt than con cá bóng riêng cái đôi chi cá thuê ở sài mân cứ quạt miền tây về liền cái đôi chi vịt này thầm thầm chỉ hát thuê trong ai put hát sầm liêng nơi chúng này đang bọc nhom cái đôi chi đặc biệt là khi nhom bàn mình chọc nơi sài gòn chỉ lại PPIU trong ai miền cang như đó là mùi đây là sầm rạp cốt cung luôn anh cái đôi chi bom rau chun sông công chết hoàng đài hay ở ngoài đài chi bản nam bo ហើយអ្វីដែលជាបណ្ដាំបងអបិតនិស្សិតនៅសាកលវិទ្យាល័យPPIUសូមប្រាប់ខ្ញុំចំពោះប្អូនប្អូនសិស្សដែលទើបតែបញ្ចប់នៅសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសូមធ្វើការគិតឲ្យច្បាស់លាស់ទៅទៅនឹងការជ្រើសរើសឧត្តមសិក្សាហើយសម្រាប់បងបងជ្រើសរើសយកសាកលវិទ្យាល័យPPIUដែលបងគិតថានេះគឺជាកន្លែងជាថ្នាលផ្ដល់មកដល់ល្អសម្រាប់សាងផ្លូវអនាគតរបស់បងដល់ភ្លឺស្វាងជាចុងក្រោយបងសូមជូនពរដល់ប្អូនប្អូនដែលសន្និសិទអីទ
PPIU ផ្ដល់នូវទំនុកចិត្តដ៏ល្អសម្រាប់អ្នក